សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាដែលបានតាមដាននៅ Channel Share Watt ផងដែរបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយស្ដាប់ហើយឈឺចាប់ទារុណកម្មផ្លូវភេទយ៉ាងសាហាវដែលគ្រូសាច់ដុំធ្វើលើសាស្ត្រស្រីឆ្នាំទី2បាទចង់ដឹងថាអត្ថបទនេះយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាមនុស្សជាច្រើនបានបង្ហាញការរន្ធត់ចិត្តយ៉ាងខ្លាំងបន្ទាប់ពីផ្ទុះរឿងគ្រូបង្ហាត់សាច់ដុំត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងករណីហិង្សាគំរាមសម្លាប់បង្ខាំងទុកនិងអំពើទារុណកម្មចំណែកឯជនរងគ្រោះមានអាយុ22ឆ្នាំជានិស្សិតឆ្នាំទី2ហើយបានតាក់ទងជាមួយនឹងបុរសមេធំខាងលើនេះអស់រយៈពេល1ឆ្នាំមកហើយប៉ុន្តែរយៈពេលក្រោយជនសង្ស័យស្រាប់តែកើតជំងឺរោគចិត្តធ្វើទារុណកម្មផ្លូវភេទមិនថតហើយនឹងថតទុកផងដែរជនសង្ស័យឈ្មោះព្រឿនសំអឿនហៅសេងភេទប្រុសអាយុ39ឆ្នាំធ្លាប់ជាអនិច្ចជនរបស់សហរដ្ឋអាមេរិកអាចចាត់ទុកថាជាជនកំណាចខូខៅម្នាក់នៅកម្ពុជាប្រចាំឆ្នាំ2018ដែលគួរឲ្យភ្ញាក់ផ្អើលបំផុតដោយសមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញបានស្រាវជ្រាវឃើញថាជននេះមានមុខរបរជាគ្រូបង្រៀនលំហាត់ប្រាណនៅក្នុងក្លឹប CP Fit បានប្រព្រឹត្តអំពើបង្ខាំងទុកនារីម្នាក់ប្រើអំពើហិង្សានិងធ្វើទារុណកម្មផ្លូវភេទលើជនរងគ្រោះឈ្មោះហមអាយុ22ឆ្នាំជានិស្សិតឆ្នាំទី2ផងដែរជនកំណាចខាងលើថែមទាំងបានយកទូរស័ព្ទទៅក្រុមគ្រួសាររបស់ជនរងគ្រោះហើយប្រើពាក្យសម្ដីមិនសមរម្យប៉ះពាល់ទៅដល់កិត្តិយសជនរងគ្រោះនិងគំរាមបង្ហោះវីដេអូរួមភេទជាមួយគ្នាផងដែរជនសង្ស័យបានសារភាពឲ្យដឹងថារូបខ្លួននិងជនរងគ្រោះបានស្គាល់គ្នារយៈពេលជាង1ឆ្នាំមកហើយពួកគេទាំងពីរនាក់ស្គាល់ដំបូងគឺជនរងគ្រោះតែងតែមកហាត់ប្រាណនៅក្នុងក្លឹប CP Fit រាល់ថ្ងៃហើយខ្លួនជាគ្រូបង្រៀនលំហាត់ប្រាណនៅទីនោះផងដែរក្រោយពេលពួកគេទាំងពីរនាក់បានស្គាល់គ្នាបានប្រហែល3សប្តាហ៍ពួកគេទាំងពីរនាក់បានស្រឡាញ់គ្នាជាសង្សារហើយតែងតែទូរស័ព្ទណាត់គ្នាជួបគ្នាដើម្បីរួមភេទជាញឹកញាប់ក្នុងមួយសប្តាហ៍2ទៅ3ដងហើយក្នុងពេលរួមភេទម្ដងជនសង្ស័យខាងលើតែងតែថតជាវីដេអូទុកផងដែរជាលើកដំបូងពួកគេរួមភេទជាមួយគ្នានៅក្នុងផ្ទះសំណាក់ម្ដុំការផ្សារសវណ្ណាហើយក្រោយៗមកទៀតពួកគេបានជួលបន្ទប់ខុនដូមួយឈ្មោះថា MHM បន្ទប់លេខ164សង្កាត់ទួលទំពុង1ខណ្ឌចំការមនរាជធានីភ្នំពេញដើម្បីណាត់ជួបគ្នារួមភេទផងដែរតាមការបញ្ជារបស់នារីរងគ្រោះបានឲ្យដឹងថាដំបងឡើយរូបនាងពិតជាបានស្រឡាញ់ជនសង្ស័យជាសង្ស័យខ្លាំងណាស់តែក្រោយរយៈកាលមករូបនាងបែរជាមានការភ័យខ្លាចជាខ្លាំងព្រោះតែជនសង្ស័យហាក់ដូចជាមនុស្សរោគចិត្តបាត់ពេលរូបភេទជាមួយគ្នាម្ដងជនសង្ស័យមិនត្រឹមតែថតវីដេអូទុកប៉ុណ្ណោះទេរូបគេថែមតែប្រើទារុណកម្មខូខៅក្នុងពេលរួមភេទទៀតផងទារុណកម្មនោះមានដូចជាដាច់ខំខ្ញាំច្របាច់មួលកនិងវាយបែកមាត់លើរូបនាងជាញឹកញាប់រហូតដល់នាងបែកចិត្តទៅភ្ជាប់ពាក្យជាមួយនឹងអ្នកថ្មីក្រោយពេលជនសង្ស័យបានដឹងថានាងមានគូដណ្ដឹងជនសង្ស័យក៏បានប្រើហិង្សារូបនាងចំនួន6ដងនឹងគម្រាមបង្ហោះវីដេអូរូបភេទជាមួយគ្នាផងដែរសកម្មភាពនេះធ្វើឲ្យនារីរងគ្រោះមានការឈឺចាប់ខ្លាំងនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2018ខណៈពេលដែលនារីរងគ្រោះនិងជនសង្ស័យនៅជាមួយគ្នាស្រាប់តែគូដណ្ដឹងនារីរងគ្រោះបានឆាតមកក៏ត្រូវជនសង្ស័យឆែកឃើញបណ្ដាលឲ្យមានការឈ្លោះគ្នាប្រកែកគ្នាហើយជនសង្ស័យបានឆាតទៅគម្រាមគូដណ្ដឹងនារីរងគ្រោះឲ្យឈប់តាក់តងនាងជាបន្ទាន់បើមិនដូច្នេះទេរូបគេនឹងធ្វើអ្វីមួយចំពោះគូដណ្ដឹងនារីរងគ្រោះជាក់ជាមិនខាន
បន្ទាប់មកជនសង្ស័យបានបង្ខាំងនារីរងគ្រោះຕົកក្នុងបន្ទប់ខុនដូមិនឲ្យចេញទៅណាព្រមទាំងបានចាប់បោចសក់និងរុញខ្ទប់នារីរងគ្រោះទៅនឹងជញ្ជាំងហើយបានខំទៅលើជនរងគ្រោះពីរកន្លែងគឺដៃមួយកន្លែងនិងខំចំកំពេះគូតមួយកន្លែងបន្ទាប់មកជនសង្ស័យបានកាត់ក្រណាត់អាវយឺតជាកង់ជាកង់បំរុងយកមកចងដៃចងជើងនាងតែដោយសារតែនារីរងគ្រោះអង្វរពេកទើបរូបគេមិនបានចងហើយក៏បង្ខំនារីរងគ្រោះឲ្យទូរស័ព្ទទៅនិយាយជាមួយគូដណ្ដឹងថាពួកគេទាំងពីរនាក់រស់នៅជាមួយគ្នារាល់ថ្ងៃបើនាងមិនទូរស័ព្ទទៅទេជនសង្ស័យគំរាមថានឹងយកកន្ត្រៃកាត់សក់ចេញឲ្យអស់ហើយសម្លាប់ចោលតែម្ដងនារីរងគ្រោះបានបង្ខំចិត្តទូរស័ព្ទទៅគូដណ្ដឹងនិយាយតាមការគំរាមរបស់ជនសង្ស័យហើយជនសង្ស័យបានបង្ខាំងនាងទុកនៅក្នុងបន្ទប់ខុនដូនិងយកកំបិតចុងស្រួចសរស្ញាចមួយគំរាមនាងមិនឲ្យចេញទៅណាដាច់ខាតលុះដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2018ម្ដាយមីងរបស់នារីរងគ្រោះបានបាត់ដំណឹងក្មួយស្រីពេញមួយយប់ក៏បានដាក់ពាក្យបណ្ដឹងមកកាន់បញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញឲ្យជួយស្រាវជ្រាវរហូតឈានទៅដល់រកឃើញទីតាំងបង្ខាំងទុកផ្ទាល់ដោយមានការសហការជាមួយនឹងសមត្ថកិច្ចអាវុធហត្ថខណ្ឌចំការមនផងដែរពេលដែលសមត្ថកិច្ចអាវុធហត្ថចុះទៅដល់ជនសង្ស័យមិនព្រមបើកទ្វារនោះទេថែមទាំងគំរាមសមត្ថកិច្ចថារូបគេនឹងសម្លាប់នារីរងគ្រោះចោលក្នុងបន្ទប់ទៀតផងបន្ទាប់មកជនសង្ស័យបានយកស្ពាក់ស្ព្រៃបាញ់ទៅលើទ្វារកញ្ចក់មិនឲ្យសមត្ថកិច្ចមើលឃើញដល់ក្នុងបន្ទប់បំរុងរត់គេចខ្លួនតែមិនអាចចេញទៅណារួចក៏ត្រូវបានកម្លាំងសមត្ថកិច្ចអាវុធហត្ថទម្លាយទ្វារចូលទៅឃាត់ខ្លួននិងរំដោះជនរងគ្រោះបានតែម្ដងតាមការធ្វើតេស្តទឹកនោមជនរបស់ជនសង្ស័យសមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញបានរកឃើញថាជនសង្ស័យដែលជាមនុស្សកំណាចខូខើម្នាក់នេះមានជាប់ជាមួយនឹងសារជាតិញៀនផងដែរបាទនេះគឺជាព័ត៌មានមួយដែលសហការខូខើបំផុតគឺជនរងគ្រោះបានត្រូវគ្រូសាច់ដុំម្នាក់នេះបានធ្វើទារុណកម្មផ្លូវភេទយ៉ាងដំដំហើយក៏រត់ទៅភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងបាទក៏មិនដឹងថាគូដណ្ដឹងនឹងមានអារម្មណ៍បែបណាបើសិនជានារីរងគ្រោះមានធ្លាប់ឲ្យមានអតីតមិនល្អហើយក៏ត្រូវគេធ្វើបាបយ៉ាងខ្លាំងបែបនេះផងដែរបាទបើសិនជាមានព័ត៌មានអីអាប់ដេតថ្មីទៀត Channel Server នឹងនាំបញ្ជូនទៅប្រិយមិត្តទាំងអស់គ្នាបន្តទៀតខណៈពេលនេះ Channel Server សូមលាតាមប៉ុណ្ណេះសិនបាទសូមអរគុណសូមជម្រាបលា